សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានត្រដ្ឋសភាបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃត្រដ្ឋសភានៅព្រឹកថ្ងៃប្រហ័នទី3ខែមីនាឆ្នាំ2022នេះតាមប្រព័ន្ធនិមិត្តកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃត្រដ្ឋសភាបានអនុម័តរបៀបវិរៈចំនួន2រួមមានទី1អនុម័តយល់ព្រមលើសំណើសុំជ្រើសតាំងសមាជិកក្រុមប្រក្សាធម្មនុញ្ញចំនួន1រូបសម្រាប់ជំនួសអៃជីដាំអឹមសុស្ដីសមាជិកក្រុមប្រក្សាធម្មនុញ្ញដែលត្រូវបញ្ចប់អាណត្តិ ដោយប្រគល់ភារកិច្ចជូនអគ្គលេខាធិការដ្ឋានរដ្ឋសភាធ្វើសេចក្តីជូនដំណឹងផ្សព្វផ្សាយជ្រើសរើសបេក្ខជនឱ្យធ្វើបេឡាយការជូនគណៈកម្មាធិការចិត្រិរដ្ឋសភាវិញ សេចក្តីពីរអង្ប្រជុំបានអនុម័តទៅលើយកសំណើរបស់រាជរដ្ឋាភិបាលនៅសេចក្តីព្រៀងច្បាប់ស្តីពីការកែពីរបគាជីវិតនិងបុតិកម្មអនាម័យដោយប្រគល់ភារកិច្ចជូនគណៈកម្មការផែនការវិនិច្ឆ័យកសកម្មអភិវឌ្ឍជនបទបដិឋាននិងធនធានទឹកនៅក្នុងរដ្ឋសភាពិនិត្យសិក្សាហើយធ្វើរបាយការណ៍ជូនដល់គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាវិញ ជនចិត្តិគោរពអੈដាមខៀវកញ្ញារីត뚜សិភៅ X16 ស្ដីពីចំណុចចាប់ផ្ដើមរបបប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាពីលោកបណ្ឌិតឌៀបសុផាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងគំណេតំណងអន្តរជាតិ ឯកឧត្តមខៀវកัญជិតរដ្ឋមន្ត្រីក្រសួងបរមានបានទទួលជួបនិងទទួលសុភัវ២លោកបណ្ឌិតឌៀបសុផលសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងគណៈតំណងអន្តរជាតិមានចំណងជើងថា X16 ស្តីពីចំណេចចាប់ផ្ដើមប្រព័ន្ធប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2022 X16 ចំណេចចាប់ផ្ដើមប្រព័ន្ធប្រវត្តិសាស្ត្រកម្ពុជានិយាយពីប្រវត្តិសាស្ត្រស្តីពីការលះបង់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការរំដោះប្រទេសជាតិចេញពីពួកខ្មែរក្រហម លោកបណ្ឌិតនៀបសុផលបានបញ្ជាក់ជូនថាសិស្សភៅនេះលោកសិក្សាស្រាវជ្រាវអស់រយៈពេល5ឆ្នាំហើយខ្លឹមសារសំខាន់សំខាន់គឺចំណុចចាប់ដ ाम នៃប្រព័ន្ធប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាដែលបានរៀបរាប់អំពីការសម្ដែងចិត្តរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនភៀសខ្លួនទៅកាន់ប្រទេសវៀតណាមដើម្បីធ្វើត្រឡប់មកក្រុមដោះប្រជាជនចេញពីរបបប្រល័យពូជសាសន៍វិញ លោកបណ្ឌិតបានត្រំលឹកពីប្រវត្តិសាស្ត្រដ៏ជួចជិតនៅក្នុងប្រទេសកម្ពុជាដែលធ្លាប់តែជាចក្រភពមួយដ៏ខ្លាំងក្លាប៉ុន្តែនៅពេលដែលខ្មែរចាក់ចែងពីរាជធានីអង្គរការឆ្លោះប្រកែកគ្នាផ្ទៃក្នុងការឈ្លានពានពីខាងក្រៅធ្វើឲ្យប្រទេសរួមតូចទៅតូចទៅហើយវិបត្តិផ្ទៃក្នុងនិងវិបត្តិទល់តលជាមួយប្រទេសជិតខាងធ្វើឲ្យអស្ថិរភាពសង្គមធ្លាក់ចុះបន្តិចម្ដងបន្តិចម្ដង តែបន្តិចក្រោយមកនៅពេលដែលបានឯកគ្រាចបានតែប៉ុន្មានឆ្នាំក្រោមការដឹកនាំរបស់សម្តេចព្រះនរោត្តមសីហនុមិនបានយូរប៉ុន្មានសង្គ្រាមក៏ផ្ទុះឡើងម្ដងទៀតធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ក្នុងរបបប្រល័យពូជសាសន៍សំឡាប់ប្រជាជនឯងអស់រាប់លាននាក់ ប៉ុន្តែនៅពេលដែលសម្ដេចតាចុះហ៊ុនសែនដើកកលនោះបានរួមជាមួយសហការីរបស់សម្ដេច៤រូបនិងរួមទាំងកម្លាំងផ្សេងៗទៀតបានចាប់ផ្ដើមរួមរស់គ្នាដើម្បីប្រមូលកម្លាំងកសាងកម្លាំងរំដោះប្រជាជនចេញពីរបបប្រល័យពូជសាសន៍ហើយបានកសាងប្រទេសបន្តិចម្ដងបន្តិចម្ដងរហូតដោយសពថ្ងៃនេះមាននិរន្តរភាពនៃការអភិវឌ្ឍប្រជាជាតិបានត្រិកចម្រើនដូច្នេះសិភុនេះຕົកជាឯកសារការអប់រំដល់យុវនិស្សិត យុវជនចំនួនច្រើនបានបានអានយល់ដឹងថាតើត្រូវធ្វើយ៉ាងណាដើម្បីថែរក្សាសរបត្តប្រវត្តិសាស្ត្រនេះបានគង់វង្សល្អឆ្លៀតនៅក្នុងឱកាសនេះដែរលោកបណ្ឌិតឌៀបសផលបានសម្ដែងនៃការអបអរសាទរចំពោះឯកឧត្តមរដ្ឋមន្ត្រីឃឿកកញ្ញិរិទ្ធដែលបានផ្តល់ថ្វិកាសម្រាប់ធ្វើការបោះពុម្ពសៀវភៅនេះឡើងឯកឧត្តមឃឿកកញ្ញិរិទ្ធបានຈັດតុកក្លំសានៅក្នុងសៀវភៅនេះមានលក្ខណលល្អស៊ីជម្រៅទុកជាប្រវត្តិសាស្ត្រសម្រាប់ការសិក្សាស្រាវជ្រាវ ដោយមើលឃើញពីសារៈសំខាន់នៃសុភពដែលមានចំណងជើងថា X16 ស្ដេចពីរចំណេចចាប់ផ្ដើមប្រព័ន្ធប្រតិសាស្ត្ររបស់ប្រទេសកម្ពុជាឯកឧត្តមនាយកប្រធានត្រីកៀវកញ្ញរិតបានផ្តល់នៅថាវិការចំនួន1000ដុល្លារអាមេរិកសម្រាប់ធ្វើការបកពំឯកឧត្តមប៉ានសូរិស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានដឹកនាំគណៈប្រតិភូក្រសួងពាណិជ្ជកម្ម តតូលជួបពិភាក្សាការងារជាមួយលោកជំទាវ Katrina Cooper អនុរដ្ឋលេខាធិការទទួលបន្ទុកអាស៊ីអាគ្នេយ៍ក្នុងក្រមដៃគូសកលនៃក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីអមជាមួយនឹងលោកឧត្តមប៉ាប្លូកាងឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជានិងសហការីនាយទីស្តីការក្រសួងពាណិជ្ជកម្មជាកិច្ចចាត់បណ្ដើមឯកឧត្តមរដ្ឋមន្ត្រីបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកជំទាវ Katrina Cooper និងសហការីព្រមទាំងបានអបអរសាទរដែលលោកជំទាវបានទទួលភារកិច្ចថ្មីជាអនុលេខា កាតទៅបន្ទុកអាស៊ីអូខេនឹងក្រុមដៃគូសកលនៃក្រសួងកាបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីនៅបានថ្លែងអបអសាត ចម្ពោះការបង្កើតចំណងការទូតរយៈពេ70ឆ្នាំមកនេះរវាងកម្ពុជានិងអូស្ត្រាលីក្នុងចំណុចនេះឯកឧត្តមរដ្ឋមន្ត្រីបានជំរុញជួនអំពីការរីកចម្រើនវិស័យពាណិជ្ជកម្មទ្វេភាគីទោះបីស្ថិតក្នុងកាលៈទេសៈនៃវិបត្តិ Covid-19 ក៏ដោយក្នុងនោះទំហំពាណិជ្ជកម្មទ្វេភាគីឆ្នាំ2021មានទំហំ324លានដុល្លារកើនឡើង52%បើធៀបនឹងឆ្នាំ2020 បន្តពីនេះតទៅឯកឧត្តមរដ្ឋមន្ត្រីបានជំរាបជូនអំពីវឌ្ឍនភាពនៃការរៀបចំបញ្ជីសមិទ្ធផលសេដ្ឋកិច្ចអតិភិបរបស់កម្ពុជាក្រោមសភាសស្ត្រស្ដាំសហគមន៍សេដ្ឋកិច្ចអាស៊ានស្របតាមមូលបត្តអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នា ក្នុងនោះក៏បានសង្កត់ធ្ងន់លើការជំរុញនិងពន្លឿននៃកិច្ចខិតខំប្រឹងប្រែងសម្ដៅស្ដារឡើងវិញលើក្របវិស័យដើម្បីកសាងសហគមន៍អាស៊ានប្រកបដោយបរិយាប័ន្នចីរភាពនិងភាពធន់ក្រោយវិបត្តិនៃជំងឺកូវីដ -19 ភាគីទាំងពីរបានពិភាក្សាផ្លាស់បរិយោបល់គ្នាលើការអនុវត្តកិច្ចប្រំព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ច្រងជ្រោយតំបន់និងកិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីរវាងអាស៊ានអូស្ត្រាលីនូវែលសេឡង់ដែលកម្ពុជានិងអូស្ត្រាលីជាសមាជិកផងដែរបន្ថែមពីនេះភាគីទាំងពីរក៏បាន លើកិច្ចសហប្រតិបត្តិការក្រោមក្របខ័ណ្ឌភាពជាដៃគូមេគង្គនិងអូស្ត្រាលីក្នុងការគាំទ្ររបស់អូស្ត្រាលីសម្រាប់សមត្ថភាពសេដ្ឋកិច្ចអតិភិភាពរបស់កម្ពុជាក្នុងឱកាសនោះលោកចំទៀវអនុលេខាធិការបានអបអរសាទរចំពោះការរៀបចំរើនពាណិជ្ជកម្មទ្វេភាគីនិងបដិញ្ញាបន្តជំរុញកំណើនពាណិជ្ជកម្មនិងវិនិយោគបន្ថែមទៀតជាមួយគ្នានេះលោកចំទៀវក៏បានបញ្ជាក់ពីការគាំទ្ររបស់អូស្ត្រាលីចំពោះកម្ពុជាក្នុងនាមជាប្រធានអាស៊ានឆ្លាស់វេនឆ្នាំ2022និងបដិញ្ញាបន្តក សហការយ៉ាងជិតស្និតជាមួយកម្ពុជាសម្ដៅអាចសម្ដេចបាននៅសមាតិផលអន្តិភាពកម្ពុជាប្រកបដោយជោគជ័យឌូរទេសនិកជនជាតិជិតទីគោរពក្រមប្រឹក្សាអភិវឌ្ឍកម្ពុជារៀបចំកិច្ចប្រជុំពិភាក្សាពីគ្រឹះយុបល់លើសេចក្តីព្រៀងផែនទីបងខាងផ្លូវការអភិវឌ្ឍវិស័យយន្តយន្តនិងអេឡិចត្រូនិកនៅកម្ពុជា ដោយការក្រុមប្រឹក្សាអភិបាលកម្ពុជាមានការរៀបចំកិច្ចប្រជុំពិភាក្សាពីគ្រូយុបលលោកសក្តិប្រៀងផែនទីបង្ហាញផ្លូវ ការអភិវឌ្ឍយានយន្តនិងអេលិចត្រូនិកនៅកម្ពុជាក្រោមអធិបតីភាពឯកឧត្តមសុកចិន្តាសៅភីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គលេខាធិការក្រមព្រឹក្សាអភិវឌ្ឍកម្ពុជានិងលោកចំទៀវទីណារ៉េឆូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ចក្រភពអង់គ្លេសប្រចាំព្រះរាជាណាចក្រកម្ពុជាសិក្ដីព្រៀងផែនទីបង្ហាញផ្លូវនេះគឺជាសមិទ្ធផលនៃកិច្ចប្រឹងប្រែងរួមគ្នារវាងក្រសួងស្ថាប័ននៃរាជរដ្ឋាភិបាលកម្ពុជាចំនួន8រួមមានក្រមព្រឹក្សាអភិវ កម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្ត ក្រសួងពាណិជ្ជកម្មក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈក្រសួងរាយនិងធម្មពលនិងក្រសួងសាធារណការនិងដឹកជញ្ជូនក្រុមជំនួយបច្ចេកទេសនៃការមកវិធីពនលឿនការគ្រប់គ្រងសេដ្ឋកិច្ចក្នុងដំណាក់កាល COVID-19 របស់រដ្ឋាភិបាលចក្រភពអង់គ្លេសក្នុងភាពជាដៃគូជាមួយក្រុមហ៊ុនផ្តល់សេវាប្រឹក្សា Boston Consulting Group ហើយដែលត្រូវចាប់ផ្ដើមរៀបចំឡើងចាប់តាំងពីខែគຸមខឆ្នាំ2021កន្លងមក វិស័យយន្តยนต์និងអេឡិចត្រូនិកត្រូវបានជ្រើសរើសនិងកំណត់ជាវិស័យអតិភិបដើម្បីចូលរួមចំណែកដល់ការស្ដារសេដ្ឋកិច្ចកម្ពុជាក្រោយវិបត្តិ COVID-19 និងជំរុញកំណើនសេដ្ឋកិច្ចរយៈពេលវែងព្រមទាំងការធ្វើទំនើបកម្មនិងពិពិតកម្ម ដែលមានសង្កត់ធ្ងន់ chief ជាមួយគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015ឆ្នាំ2025ក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រក្នុងកម្មវិធីស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងការរស់នៅជាមួយ COVID-19 តាមកំណឡងប្រកាស adip ថ្មីសម្រាប់ឆ្នាំ2021ឆ្នាំ2023ដែលត្រូវបានប្រកាសឲ្យប្រើប្រាស់ការពីពេលថ្មីថ្មីនេះ សេក្តីប្រៀងផែនទីបញ្ហាំងផ្លូវដែលបានរៀបចំឡើងបានរំលឹកអំពីចក្ខុវិស័យរយៈពេលវែងនិងទ្រង់ទឹះការអភិវឌ្ឍវិស័យយន្តនិងអេឡិចត្រនិចនៅកម្ពុជាព្រមទាំងដាក់ចេញនូវផែនការសកម្មភាពសម្រាប់អន្តរក្រសួងអនុវត្តដែលជាគំនិតព្រួចផ្ដំដោយផ្ដោតលើផលិតផលដើម្បីឆ្លើយតបនឹងបញ្ហាប្រឈមរបស់អ្នកវិនិយោគក្នុងផ្នែកមួយចំនួនដូចជាធនធានមនុស្សនិងនវានុវត្តហេដ្ឋារចនាសម្ព័ន្ធ ការស្រមួលពាណិជ្ជកម្មនិងការអํานวยផលធុរកិច្ចនិងវិនិច្ឆ័យថ្លែងក្នុងកិច្ចប្រជុំនេះអេកូដមសុកចិនដាសៅភាបានគូបញ្ជាក់ពីការបដិញ្ញារបស់រាជរដ្ឋាភិបាលតាមរយៈកិច្ចប្រឹងប្រែងរួមរបស់ក្រសួងស្ថាប័នពាក់ព័ន្ធនានាដើម្បីធានាបាននៅភាពគ្រប់ច្រងជ្រោយក្នុងការកំណត់នៅយុទ្ធសាស្ត្រ ដែលនឹងយន្តការចាំបាច់ដើម្បីធ្វើការអភិវឌ្ឍនិងតេទៀងការវិនិយោគលើវិស័យយានយន្តនិងអេເລັກត្រូនិកនៅកម្ពុជានិងបង្កើនភាពប្រកួតប្រជែងតម្លៃក្នុងប្រតិបត្តិការនៃវិស័យទាំងនេះអៃកូដំរដ្ឋមន្ត្រីក៏បានលើកឡើងបន្ថែមថាក្រសួងស្ថាប័នពាក់ព័ន្ធ មើលឃើញពីភាពចាំបាច់ក្នុងការសហការជាមួយវិស័យឯកជនដើម្បីរួមគ្នាអភិវឌ្ឍវិស័យទាំងនេះដល់ចាត់បណ្ដាំពីការរៀបចំយុទ្ធសាស្ត្ររួមរហូតដល់ការដាក់ចេញនូវអនុវត្តផែនការសកម្មភាពហើយកិច្ចប្រជុំនាថ្ងៃនេះ ត្រូវបានរៀបចំឡើងក្នុងស្មារតីនៃការពិគ្រោះយោបល់នឹងភៀបជាដៃគូដើម្បីប្រមូលធៀបចូលនឹងមតិយោបល់បន្ថែមពីវិស័យឯកជនលោកសក្តិប្រៀងផែនទីបង្ហាញផ្លូវអេកូដមរដ្ឋមន្ត្រីបានជម្រាបជូនអង្គប្រជុំផងដែរថាបន្ទាប់ពីទទួលបានមតិយោបល់នឹងធៀបចូលពីអ្នកវិនិច្ឆ័យនឹងទូអង្គពពាន់ក្នុងវិស័យយិនយុននិងអេលិកត្រូនិកសក្តិប្រៀងផែនទីបង្ហាញផ្លូវនឹងត្រូវបញ្ជូនទៅគណៈកម្មាធិការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីពិនិត្យនឹងផ្តល់អនុសាសន៍បន្ថែមសម្រាប់ជំរឿនបន្ទាប់នឹងការរៀប សេចក្តីព្រៀងនេះមុននឹងដាក់ជូនរដ្ឋអភិបាលពិនិត្យនិងអនុម័តសូមបញ្ជាក់ថានៅក្នុងសេចក្តីព្រៀងផែនទីបញ្ញើនេះក្រសួងស្ថាប័នពាក់ព័ន្ធនឹងលើកផ្តួចផ្តើមកំណត់ឲ្យមានការបង្កើតក្រុមប្រឹក្សាសម្រាប់វិស័យយានยนต์និងអេឡិចត្រនិចដែលមានតំណាងមកពីផ្នែករដ្ឋនិងឯកជនដើម្បីផ្តល់ការណែនាំលើការអនុវត្តផែនទីបញ្ញើ។ ជាទីគោរពឯកឧត្តមបណ្ឌិតសុកប្រស័តប្រជុំពិនិត្យនិងពិភាក្សាលើគម្រោងកិច្ចសហប្រតិបត្តិការជាមួយនឹងភ្នាក់ងារកូរ៉េតាមប្រព័ន្ធវីដេអូ Zoom នៅរសៀលថ្ងៃទី3ខែមិនិលឆ្នាំ2022អគ្គឧត្តមបណ្ឌិតសុកប្រសិតរលិកាធិការនឹងជាប្រធានគណៈកម្មាធិការសម្របសម្រួលពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការអន្តរជាតិជាដំណើរអគ្គឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានដឹកនាំប្រតិភូចូលរួមកិច្ចប្រជុំតាមប្រព័ន្ធវីដេអូ Zoom ជាមួយក្រុមហ៊ុន Vebal Corporation នៃសាធារណរដ្ឋកូរ៉េដើម្បីពិនិត្យនិងពិភាក្សាអំពីកម្រងនៃកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរលើវិស័យព័ត៌មាននិងផ្សព្វផ្សាយ។ ឯកឧត្តមបដិទ្ធសុកប្រសិទ្ធមានប្រសាសន៍ថាកិច្ចពិភាក្សានីឱកាសនេះបានបង្ហាញឲ្យឃើញពីជំហានជាវិជ្ជមានមួយបន្តតាមទៀតនៃតំណែងតំណងរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េក្នុងន័យរួមឬរវាងក្រសួងបដិមាននិងក្រុមហ៊ុន Viable Corporation ក្នុងន័យចងៀត អៃកូដាំរដ្ឋលេខាធិការបានធ្វើការរំលឹកឡើងវិញពីកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េក្នុងរយៈពេល2ទស្សវត្សរ៍ចុងក្រោយនេះទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរត្រូវបានពង្រឹងនិងពង្រីកក្នុងវិស័យជាច្រើនជាពិសេសនៅក្នុងការវិនិយោគពាណិជ្ជកម្មនិងការអភិវឌ្ឍក្នុងនោះក៏រួមមានវិស័យបរិមាណនិងផ្សព្វផ្សាយផងដែរជាមួយគ្នានេះដែរអៃកូដាំបានកត់សម្គាល់ថា Viable Corporation គឺជាក្រុមហ៊ុននៃសាធារណរដ្ឋកូរ៉េដែលប្រតិបត្តិការលើវិស័យបច្ចេកវិទ្យា នឹងមានចំណាញលើការផ្គត់ផ្គង់សេវាកម្មដំណាក់តំណងនិងវិស្វកម្មក្នុងវិស័យដំណាក់តំណងអេកូដាំបណ្ឌិតសុកប្រសិទ្ធបានមានប្រសាសន៍លើកឡើងថាក្រសួងពាណិជ្ជកម្មក рам ការដឹកនាំរបស់អេកូដាំរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធតែងតែស្វាគមន៍ជំនាញចំពោះដំណាក់តំណងនៃកិច្ចសហប្រតិបត្តិការជាមួយដៃគូអភិវឌ្ឍទាំងអស់ក្នុងគោលបំណងរួមគឺធ្វើយ៉ាងណាអភិវឌ្ឍវិស័យពាណិជ្ជកម្មនៅកម្ពុជាឲ្យកាន់តែរីកចម្រើនបន្ថែមទៀតនៅក្នុងឱកាសនៃកិច្ចពិភាក្សាតាមប្រព័ន្ធ Zoom នេះដែរ លោក C Tech Won អ្នកគ្រប់គ្រងជាន់ខ្ពស់នឹងជាអនុប្រធានក្រុមហ៊ុន Viable Corporation បានធ្វើបតបញ្ជារបស់ក្រុមហ៊ុនជូនពីដំណើរការងាររបស់ក្រុមហ៊ុន Viable Corporation ត្រូវបានបង្កើតឡើងនៅឆ្នាំ1996នៅសាធារណរដ្ឋកូរ៉េដែលប្រតិបត្តិការលើវិស័យតំណាក់តំណងឥដ្ឋខ្សែនិងហេដ្ឋារចនាសម្ព័ន្ធតំណាក់តំណងដែលរួមមាន EPC and ẩm năng 5G chi đầm chịu mục này đi đã có bạn ធ្វើប័ណ្ណបញ្ញាញអំពីគម្រងថ្មីមួយដែលមានឈ្មោះថា a pilot it ផាក project ដែលចូលរួមគ្រប់គ្រងលើវិស័យបច្ចេកទេសវិស័យនៅកម្ពុជាតាមរយៈនៃកិច្ចប្រជុំតំណាងក្រុមហ៊ុនបានស្នើសំការគ្រប់គ្រងក្នុងកិច្ចសហការជាមួយក្រសួងព័ត៌មានក្នុងការពិនិត្យនិងសិក្សាលើគម្រោងខាងលើដើម្បីអាចឈានដល់កិច្ចសហប្រតិបត្តិការដើម្បីអនុវត្តគម្រោងឲ្យបានជោគជ័យជាការឆ្លើយតបឯកឧត្តមរដ្ឋលេខាធិការក្រសួងព័ត៌មាននិងពិនិត្យក៏ដូចជាសិក្សាបន្តទៀតហើយកិច្ចការងារនេះក៏បានស្នើក្នុងការបង្កើតក្រុមបច្ចេកទេសដើម្បីសម្របស្រួលនិងទំនាក់ទំនងលើកិច្ចការរវាងភាគីទាំងពីរក្រសួងព័ត៌មាន កម្ពុជានឹងក្រុមហ៊ុន Vebal Corporation សាធារណរដ្ឋកូរ៉េប្រធានសេគីជនជាទីគោរពយើងញាក់មកមើលព័ត៌មានជាបន្តថាវិការកូននយោបាយរបស់រាជរដ្ឋាភិបាលត្រូវបានយកទៅប្រកាសជូនគ្រួសារសពនីតិហ៊ានជន់ខ្ពស់ក្រសួងកាពិជាតិខ្លះអត់ចង់យកទេ ប្រកថ្ងៃប្រហ័ស្សទី3ខែមិនិលឆ្នាំ2022នេះនៅនាយកដ្ឋានកិច្ចការយោធាស៊ីវិលក្រសួងការពារជាតិអៃគូដំអ៊ូដំសនីអៃខសាំងសះរឿនអគ្គនាយករងអគ្គនាយកដ្ឋានយោធាសេវា ប្រធានអនុគណៈកម្មាធិការរៀបចំបនសបថ្នាក់ឧត្តមសេនីឧត្តមនីវីក្រសួងការទีបានប្រគល់ប្រាក់បោជាសបរបស់ក្រសួងការទีចំនួនជាង90លានរៀលដល់នីតិហ៊ានថ្នាក់ឧត្តមសេនីឧត្តមនីវីក្នុងកងយុទ្ធពលខេមរៈភូមិន្ទចំនួន3គ្រួសារដែលបានទទួលមរណភាពកន្លងទៅថ្មីៗនេះដោយរោគាពេទ្យសម្រាប់ដោះស្រាយក្នុងពិធីបន់ទៅតាមប្រប័យនេះប្រពុតសាសនាខ្មែរយើងនារយៈពេលកន្លងមកនេះក្នុងនាមសម្ដេចពិជ័យសេនាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការទี ឯកឧត្តមសៅសារឿនបានពោមណំនៅសមណ្ឋាចតជោរុំរំលែកមរណទុក្ខយ៉ាងក្រៀមក្រំនឹងសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅលីតិហានជាន់ខ្ពស់ក្នុងកងយុទ្ធពលខាមរៈភូមិមិនដែលត្រូវជាស្វាមីជីឪពុកនិងជីជីតា ព្រមទាំងញាតមិត្តជិតឆ្ងាយនៅក្រមគ្រួសារសពដោយក្តីសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅអតីតនិតិហ៊ានចွန်ខ្ពស់ទាំងបីរូបដែលមានគុណបំណាច់យ៉ាងធំធេងក្នុងការចូលរួមស្វែងរកសុកសន្តិភាពងាររយៈពេកក៏ឡងមករហូតដល់ថ្ងៃអវសាននៃជីវិតឯកឧត្តមប្រធានប្រតិភូក៏បានបញ្ជាក់ផងដែរថាថាវិការឧបត្ថម្ភសម្រាប់ពិធីបុណ្យសពនេះ គឺជាការកឹកគូខ្ពស់ពីសម្ដេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីពីសម្ដេចពិជ័យសេនានិងពីអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទដែលជាអ្នកជិការសម្ដេចទាំង twe តាំងបានដឹកគូនិងយកចិត្តទុកដាក់បំផុតចំពោះសក្ដិទុកយោធិនគ្រប់រូបនិងបានផ្ដល់នូវការលើកទឹកចិត្តដោយដំណាងថារន្តណស័កមួយឆ្នាំមុននឹងយោធិនទាំងនោះចេញពីជួរទៅរួមនៅក្នុងជីវភាពស៊ីវិលវិញព្រមទាំងបងប្អូនក្រុមគ្រួសារអតីតយុទ្ធជនទោះស្ថិតក្នុងការគ្រប់គ្រងឬចូលនិវត្តន៍ហើយក៏ដោយក៏ប្រមុខរាជរដ្ឋាភិ បាន៣បាច់ថៃរដ្ឋសារជានិតតាមរយៈការកសាងមជ្ឈមណ្ឌលយុធិនពីការនឹងផ្ទះស្នាក់ជាបន្តបន្ទាប់ដើម្បីជាការលើកទឹកចិត្តដល់ញាតមិត្តនិងក្រុមគ្រួសារដែលទទួលបានគុណបំណាច់ក្នុងការបម្រើសកសាន្តទីភាពនិងភៀបសកសាន្តជូនប្រជាពលរដ្ឋសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធឧត្តមសណីឯកជោនិវត្តសកៅរ៉ពងឧត្តមសណីតោថាបបុណ្យនិងឧត្តមសណីតោអមហាតបានឆាត់ចាប់កំណត់ក្នុងឋានសុគតិភពគ្រប់គ្រគ្រប់ជាតិគំបីឃ្លៀងឃ្លាតឡើយ លោកលោកស្រីប្រធានព្រឹទ្ធមន្ត្រីសិកិច្ចជនជាតិគ្រប់ព័ត៌មានជាតិដែលយើងខ្ញុំបានជម្រាបជូននៅក្នុងពេលនេះចាប់តែប៉ុណ្ណេះនៅវគ្គក្រោយលោកលោកស្រីនាយកញ្ញានឹងបានតាមដានទស្សនាជីវបទនៅក្នុងវគ្គព័ត៌មានអន្តរជាតិវិញម្ដងដែលឡាយចម្ពោះវត្តមានរបស់យើងខ្ញុំទាំងពីរនាក់នៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលា